បច្ចេកទេសដាំដំណាំផ្ទីការដាំផ្ទីអាចជ្រើសរើសបានទៅតាមតម្រូវការរបស់អ្នកចង់បានរដូវកាលដាំដុះផ្ទីអាចដាំដុះបានស្ទើរតែគ្រប់រដូវការរៀបចំដីនិងការដាក់ផ្ទីអាចដាំបាននៅលើដីគ្រប់ប្រភេទដីដែលមិនជាប់ទឹកគេអាចដាំបានពេញមួយឆ្នាំចំពោះដីដែលល្អមានជីជាតិគេអាចប្រើជីធម្មជាតិចំនួន2គីឡូក្រាមនិងជី15 15 15ឬជី16 20 0ចំនួន2 20ទៅ30ក្រាមក្នុងផ្ទៃដី1ម៉ែត្រការ៉េត្រូវលើករងដែលមានទទឹង1ម៉ែត្រកម្ពស់10សង់ទីម៉ែត្រនិងបណ្ដោយយោងតាមលទ្ធភាពដែលមានត្រូវភ្ជួរដីហាលពី7ទៅ10ថ្ងៃធ្វើឲ្យដីម៉ត់ហើយរោយយកស្មៅចេញឲ្យបានស្អាតក្រោយពីលើករងរួចត្រូវឆូតជាចំអូកាត់ទទឹងរងជំរៅ 1.5 សង់ទីម៉ែត្រនិងចន្លោះពីចំអូមួយទៅចំអូមួយទៀតប្រវែងពី20ទៅ25សង់ទីម៉ែត្រមុនសាបត្រូវលាយក្របជាមួយផេះដើម្បីងាយស្រួលក្នុងការពិនិត្យក្របថាញឹកឬរង្វើលត្រូវតែសាបក្របទីឲ្យស្ដើងជាទីបំផុតក្រោយពេលសាបរួចត្រូវយកចំបើងគ្របពីលើរហូតដល់ទីដោះឡើងធំក្របចាប់ផ្ដើមដោះពន្លកក្រោយពេលសាបបានពី3ទៅ5ថ្ងៃស្រោចទឹកឲ្យបាន2ដងក្នុងមួយថ្ងៃបើកូនទីដោះក្រាស់ពេកគួរដកចេញខ្លះដើម្បីកុំឲ្យផ្ទីមានដើមតូចពេកដំណាំផ្ទីត្រូវការទឹកតិចណាស់បើកាលណាដីចំទឹកធ្វើឲ្យវារលួយចំណែកនៅរដូវប្រាំងវិញក្តៅខ្លាំងមានរយៈពេលយូរធ្វើឲ្យវាដុះលូតលាស់យឺតដើមដងមិនសូវល្អដូច្នេះទាមទារការស្រោចទឹកនិងថែទាំឲ្យបានសមស្របចំពោះការស្រោចទឹកជ្រោយដីបោចស្មៅជាកត្តាសំខាន់សម្រាប់ដំណាំផ្ទីគេអាចប្រមូលផលវាបានក្នុងរយៈពេលពី25ទៅ30ថ្ងៃក្រោយពេលព្រោះឬដាំហើយអាចប្រមូលផលបានច្រើនលើកច្រើនសាដោយត្រកួនផងដែរបើសិនជាគេកាត់ដើមទុកគល់ប្រវែងពី2ទៅ3សង់ទីម៉ែត្រពីដីហើយស្រោចទឹកដាក់ជីបន្ថែមវាអាចប្រមូលផលដោយដែលយើងដាំក្រប់បានផងដែរប្រសិនបើចង់បានក្រប់ធ្វើពូជត្រូវរក្សាដើមទាំងនោះទុកឲ្យមានការផ្លែលុះដល់ផ្លែទុំស្រកៀលគេបូតដាក់ថង់ហាលថ្ងៃឲ្យស្ងួតទៅរោយសម្អាតយកក្រប់ហើយហាលថ្ងៃបន្ថែមទៀតដើម្បីឲ្យក្រប់ស្ងួតល្អទើបច្រកដាក់ដបទុកសម្រាប់ដាំនៅរដូវក្រោយៗទៀត